លោកអ្នកបងប្អូនយប់នេះល្ងាចនេះគឺជាល្ងាចដែលអស្ចារ្យមួយទៀតអេមែនអេមែនអត់អេមែនមានអារម្មណ៍ភ័យបន្តិចទេភ័យទេបារម្ភចេះតែបារម្ភក៏ប៉ុន្តែព្រះទ្រង់មានអំណាចខ្ញុំចង់រំលឹកលោកអ្នកបងប្អូននៅរាល់កិច្ចការដែលព្រះអង្គបានធ្លាប់ធ្វើរួចមកហើយគឺជាកិច្ចការដែលជាប្រវត្តិសាស្ត្រហើយដែលគ្រីស្ទបរិស័ទយើងទាំងអស់តែងតែធ្វើដោយសារអីគឺជាការធ្វើដែលរំលឹកទៅដល់អវ័យដែលព្រះនៃនគរឋានសួគ៌បានជាងមកលើផែនដីនេះដើម្បីធ្វើការដោះស្រាយនៅបញ្ហាបាបនិងលទ្ធផលនៃអំពើបាបរបស់ផែនដីនេះយកទៅដាក់នៅលើឈើឆ្កាងហើយគម្រោងការនោះគឺរំដោះឲ្យលោកអ្នកបងប្អូនហើយអ្នកខ្ញុំនៅលើពិភពលោកនេះឲ្យមានសេរីភាពនិងមានទំនាក់ទំនងជាមួយនឹងព្រះជាអង្គម្ចាស់សារជាថ្មីឡើងវិញលោកអ្នកបងប្អូននៅក្នុងព្រះគម្ពីរម៉ាថាយជំពូកទី26ខ្ញុំអានទីខទី26រហូតដល់ខទី28នៅពេលគេកំពុងបរិភោគព្រះយេស៊ូវយកនំប៉័ងមកកាន់លោកអ្នកបងប្អូនមានទឹកទំពាំងបញ្ជូរនឹងនំប៉័ងទៅអស់គ្នាហើយណាតែមានអ្នកគ្នាណាមកកាន់ប្រងយកមកកាន់ប្រងសរសើរដំកើងព្រះជាអម្ចាស់សរសើរដំកើងប្រងសរសើរបានន័យថាគ្មាននរំដំណោះស្រាយណាមួយគ្មានមធ្យោបាយណាមួយដែលអាចរំដោះមនុស្សឲ្យមានសេរីភាពក្រៅពីព្រះគុណក្រៅពីសេចក្តីមេត្តាករុណារបស់ព្រះជាម្ចាស់នោះឡើយហើយកាច់ប្រទានឲ្យពួកសិស្សដែលមានព្រះបន្ទូលថានេះជារូបកាយខ្ញុំសូមយកពិសាចុះខទី27បន្ទាប់មកប្រហងយកពែងមកកាន់ជាពែងលោកអ្នកមានពែងមានទឹកទំពាំងមកជូរទាំងអស់គ្នាណាកាន់អូព្រះគុណព្រះអម្ចាស់អូព្រះគុណទៀតសូមយកពិសាចុះពិសាចុះនេះជាលោហិតរបស់ខ្ញុំគឺលោហិតនៃសម្ព័ន្ធមេត្រីដែលត្រូវបង្ហូរដើម្បីលើកលែងទោសមនុស្សទាំងអស់ឲ្យរួចពីបាបលោកអ្នកបងប្អូនបើគ្មានព្រះគុណដែលមកពីព្រះជាអម្ចាស់ដើម្បីរំដោះអំពើបាបនិងលទ្ធផលនៃអំពើបាបទេអំពើបាបនិងលទ្ធផលនៃអំពើបាបនឹងចងកម្មចងពៀរមនុស្សអស់ច្រើនចំនួនបន្តទៅទៀតប៉ុន្តែព្រះគុណសេចក្តីមេត្តាករុណារបស់ព្រះបានរំដោះឲ្យលោកអ្នកបងប្អូនឲ្យខ្ញុំមានសេរីភាពសូមយកនំប៉័ងមកអរគុណព្រះអង្គអរគុណព្រះអង្គនៅភាពបាក់បែករបស់ព្រះជាម្ចាស់ដែលភាពបាក់បែកនេះធ្វើឲ្យលោកអ្នកបងប្អូនបានដែលបាក់បែកឆ្ងាយពីព្រះអង្គគឺដោយសារភាពបាក់បែកដែលព្រះអង្គទទួលយកធ្វើឲ្យលោកអ្នកបងប្អូនបាននៅចិត្តជាមួយនឹងព្រះជាម្ចាស់វិញតោះអរគុណព្រះអង្គសម្រាប់នំប៉័ងនេះហាឡេលូយ៉ាព្រះអង្គទូលបង្គំសូមអរគុណព្រះអង្គសម្រាប់នំប៉័ងនេះហាឡេលូយ៉ាជារូបកាយនៃព្រះបាក់បែកតិចតិចអស់ប្រវាយដែលភាពបាក់បែកតិចតិចនេះធ្វើឲ្យមនុស្សបានឆ្ងាយពីព្រះអង្គក៏ប៉ុន្តែការបាក់បែករបស់ព្រះអង្គជាការទិញយកព្រះអង្គឲ្យធានារ៉ាប់រងដើម្បីឲ្យទូព្រះបង្គំនិងមនុស្សដែលនៅលើផែនដីដែលតព្រមទទួលយកតំណែងតំណងនេះគឺចូលទៅកាន់តំណែងតំណងជាមួយនឹងព្រះជាអម្ចាស់វិញព្រះអង្គទូបង្គំសូមអរគុណព្រះសម្រាប់ព្រះកាយដែលព្រះអង្គបាក់បែកដើម្បីទូបង្គំទាំងអស់គ្នាបានជាជាមួយនឹងព្រះអង្គហើយបានមេជាពីជំងឺនិងមានតំណែងតំណងជាមួយព្រះអង្គឡើងវិញក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទចូលទទួលទាននំប៉័ងហើយមានទឹកទំពាំងបាយជូរនេះគឺជាទឹកទំពាំងបាយជូរដែលស្ដារនៅជីវិតដែលឃ្លាតឆ្ងាយមិនមានតំណែងតំណងជាមួយព្រះអង្គដោយសារតែបាបនេះយើងអរគុណព្រះអង្គផងដែរសម្រាប់ការដែលព្រះអង្គបានបង្ហូរនៅព្រះលហិតរបស់ព្រះអង្គជាព្រះលហិតនៃសម្ព័ន្ធមេត្រីដែលបង្ហូរឡើងដើម្បីលើកលែងទោសទូបង្គំទាំងអស់គ្នាឲ្យរួចពីបាបទូបង្គំសូមអរគុណព្រះអង្គសម្រាប់សម្ព័ន្ធមេត្រីថ្មីនេះទូបង្គំមានសិទ្ធិ
ខ្លាយទៅជាបុត្រាបុត្រីរបស់ព្រះដ៏មានព្រះជន្មគង់ដែរតាមរយៈអ្វីដែលព្រះអង្គបានធ្វើនៅលើឈើឆ្កាងយើងអរគុណព្រះអង្គក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនជុំសូមទទួលទានទឹកត្រពាំងមកជូនហាឡេលូយ៉ាលោកអ្នកបងប្អូនហាឡេលូយ៉ាសូមតែដល់សរសើរម្ចាស់ព្រះអង្គហាឡេលូយ៉ាអាមែនលោកអ្នកបងប្អូនចូលដល់រដូវនេះជារដូវរៀងត្រជាក់បន្តិចដែលមនុស្សជាច្រើនគេអបអរនៅអែលគេត្រៀមចិត្តត្រៀមគំនិតដើម្បីរៀបចំផ្ទះសំបែងរបស់គេគឺសម្រាប់នូអែលនូអែលគឺជារដូវកាលមួយដែលពិភពលោកបានទទួលស្គាល់ថាគេគិតថារដូវនេះជារដូវដែលព្រះមួយអង្គដែលជាម្ចាស់ឋានសួគ៌ហើយនឹងម្ចាស់ផែនដីបានយាងមកលើផែនដីនេះគង់នៅក្នុងចំណោមយើងហើយបង្រៀនមនុស្សអំពីអាណាចក្ររបស់ព្រះអង្គបន្ទាប់មកគឺព្រះអង្គបានសគត់នៅលើឆេះឆ្កាងទិញនៅអំពើបាបរបស់មនុស្សនៅលើផែនដីបន្ទាប់មកព្រះអង្គបានយាងទៅនគរឋានសួគ៌រដូវនេះគឺជារដូវមួយដែលពិសេសសម្រាប់អស់លោកអ្នកបងប្អូនហើយនឹងខ្ញុំលោកអ្នកបងប្អូនហើយនឹងខ្ញុំបានជឿព្រះដោយសារតែមនុស្សម្នាក់បានប្រាប់លោកអ្នកបងប្អូនហើយនឹងខ្ញុំអធិដ្ឋានសម្រាប់លោកអ្នកបងប្អូនហើយខ្ញុំឲ្យមានទំនាក់ទំនងជាមួយនឹងព្រះជាអម្ចាស់លោកអ្នកបងប្អូនទាំងអស់គ្នាចូលស្រឡាញ់ភូមិឃុំស្រុកខេត្តនិងទីក្រុងនៃប្រទេសរបស់យើងចូលស្រឡាញ់មានដួងចិត្តដែលស្រឡាញ់លោកអ្នកបងប្អូននៅក្នុងរឿងនៃព្រះគម្ពីរមានមនុស្សម្នាក់ត្រត់គាត់ត្រូវបានគេជម្លៀសទៅនៅប្រទេសផ្សេងទីក្រុងផ្សេងគាត់ឈ្មោះថានេហេមៀគាត់ទៅនៅទីក្រុងផ្សេងគាត់មិនមែនទៅនៅកន្លែងក្រីក្រទេគឺគាត់ទៅនៅក្នុងវាំងស្ដេចនៅក្នុងវាំងស្ដេចស្ដេចនឹងគាត់មានទំនាក់ទំនងជាមួយស្ដេចគាត់បម្រើម្ហូបអាហារឲ្យស្ដេចគាត់មានមុខតំណែងមានមុខមាត់មានកិត្តិយសសពបែបសពយ៉ាងក៏ប៉ុន្តែដួងចិត្តរបស់គាត់តែងតែនឹកគិតទៅដល់ទីក្រុងដែលជាស្រុកកំណើតរបស់គាត់គាត់តែងតែសួរគេថាម៉េចទៅស្រុកយើងមិនដែរពេលគាត់ជួបគេមកពីសុខគាត់គេគាត់តែនៅសួរគេបើសិនជាសុខហើយគាត់អោស្រាប់តែពេលមួយគាត់សួរថាអូទីក្រុងរបស់យើងត្រូវបានសត្រូវមកបំផ្លាញធ្វើឲ្យភ្នោជាដូនជាតារបស់យើងគេដុតបំផ្លាញចោលអស់សំបីតែទ្វារទីក្រុងត្រូវបានបំផ្លាញអស់រលីងហើយចឹងមកនៅតែមិនទ្វារទីក្រុងត្រូវបានបំផ្លាញហើយមនុស្សនៅក្នុងទីក្រុងអត់បានសុខទេលោកអ្នកបងប្អូននេះជារបៀបដែលមានសាតាំងបានធ្វើការគឺធ្វើការបំផ្លាញអ្វីដែលជាអនុស្សាវរីយ៍ដ៏ល្អល្អរបស់លោកអ្នកបងប្អូនអ្វីដែលជាការការពារនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនដើម្បីឲ្យវាអាចបំផ្លាញលោកអ្នកបងប្អូនតាមអំពើចិត្តរបស់វាចឹងនៅពេលនេះហេមៀគាត់បានលឺចឹងគាត់ស្រយុតចិត្តគាត់ក្រៀមក្រំចឹងគាត់នៅតែធ្វើការដដែលថ្ងៃមួយគាត់ទៅធ្វើការនៅបម្រើស្ដេចហ្នឹងគាត់យកម្ហូបបម្រើស្ដេចស្ដេចសួរថាម៉េចក៏មានមុខក្រៀមក្រំអញ្ចឹងលោកឯងក៏អត់ឈឺអត់អីផងម៉េចក៏មានមុខមាត់អញ្ចឹងលោកថាមិនឲ្យមានភាពក្រៀមក្រំហ្នឹងម៉េចបាទមិនកន្លែងខ្ញុំអានខទី3ទូបង្គំខ្ញុំទូលព្រះចៅអធិរាជថាសូមឲ្យព្រះករុណាមានព្រះជន្មគង់នៅជាដរាបតរៀងទៅតើមិនឲ្យទូបង្គំមានទឹកមុខក្រៀមក្រំដូចម្ដេចបានបើទីក្រុងដែលមានភ្នោបពៈបរោះរបស់ទូបង្គំនៅបាក់បែករីឯទ្វារក្រុងក៏ត្រូវភ្លើងឆេះអស់ទៅហើយគឺគាត់មានចិត្តក្រៀមក្រំគឺគាត់មានចិត្តសង្វេគដោយសារតែអ្នកដែលនៅក្នុងទីក្រុងអ្វីដែលជាអនុស្សាវរីយ៍របស់លោកគឺត្រូវបានខូចខ្ទេចខ្ទីអស់ត្រូវបានភ្លើងឆេះអស់លោកអ្នកបងប្អូនទាំងអស់គ្នាហើយនឹងខ្ញុំយើងរស់នៅលើទឹកដីនេះយើងមានឈាមជ័រយើងមានបពាក់បរោះរបស់យើងបានធ្វើអ្វីអ្វីល្អល្អកសាងអ្វីល្អល្អនៅក្នុងស្រុកទេសរបស់យើងលោកអ្នកបងប្អូនក៏ប៉ុន្តែពេលខ្លះមានសាតាំងចេះតែចង់មកបំផ្លាញមានសាតាំងចេះតែចង់មកដាក់ធ្វើទុកបុកម្នេញធ្វើឲ្យកើតវឹកវរនៅក្នុងទឹកដីដែលយើងបាននៅរស់នៅលោកអ្នកបងប្អូនចឹងគឺក្នុងនាមយើងជាអ្នកជឿព្រះជាអម្ចាស់
អ្នកដែលមានទំនាក់ទំនងជាមួយព្រះជាម្ចាស់យើងចង់តយុទ្ធយើងមិនចង់ឃើញមារសាតាំងមកបំផ្លាញទីក្រុងរបស់យើងប្រទេសជាតិរបស់យើងនោះឡើយនៅពេលដែលមារសាតាំងមកគឺវាបំផ្លាញវាបង្កនៅរាល់សេចក្តីស្លាប់គ្រប់យ៉ាងលោកអ្នកបងប្អូនពេលខ្លះវាបង្កសេចក្តីស្លាប់ដោយសារការគ្រោះថ្នាក់អីចឹងទៅពេលខ្លះវាបង្កភាពវឹកវរដោយឲ្យបង្កឲ្យមានសេចក្តីស្លាប់ដោយសារគ្រឿងញៀនស្វឹងទៅលើអ្វីមួយចឹងទៅជួនកាលវាបង្កភាពវឹកវរឲ្យមនុស្សស្លាប់ដោយសារមេរោគដោយសារជំងឺផ្សេងផ្សេងចឹងទៅជួនកាលវាបង្កភាពវឹកវរឲ្យមនុស្សស្លាប់ដោយសារការធ្វេសប្រហែសរបស់យើងឬក៏ធ្វេសប្រហែសរបស់នរណាម្នាក់ចឹងទៅជួនកាលវាបង្កភាពវឹកវរបង្កឲ្យមនុស្សស្លាប់ដោយសារមនុស្សទាស់តែងគ្នាចងគំនុំជាមួយគ្នាគ្មានការអត់អន់ទោសគ្មានសេចក្តីមេត្តាករុណាគ្មានសេចក្តីស្រឡាញ់ចំពោះគ្នានោះឡើយជួនកាលវាបង្កភាពវឹកវរបាទដោយសារមនុស្សបាទអត់ចេះថែរក្សារូបកាយបានល្អមនុស្សឆាប់ចាស់ឆាប់ស្លាប់អញ្ចឹងទៅហើយបន្ទាប់ពីស្លាប់ទៅគ្រប់គ្នាមនុស្សគ្រប់គ្នាតែងតែមានអារម្មណ៍ថាអស់សង្ឃឹមតែស្លាប់ទៅទាំងមិននឹងជាមនុស្សទៅណាទៅនៅណាទៅនៅកន្លែងណាគឺពិតជាលំបាករាល់ពេលដែលមានអ្នកណាម្នាក់ស្លាប់លោកអ្នកបងប្អូនគឺគ្រប់គ្នាស្ដាយអល់ឡោះអល់ឡៃចឹងបានលោកនេហេមៀគឺគាត់មានទំនាក់ទំនងល្អជាមួយសាច់ញាតិរបស់គាត់ធ្លាប់មានទំនាក់ទំនងល្អសូម្បីតែស្លាប់ហើយទៅដល់ក្តីគឺគាត់នៅនឹកនាអំពីអនុស្សាវរីយ៍កាលពីនៅរស់គឺយើងនឹកនាយើងស្រឡាញ់យើងមិនចង់ឃើញអ្នកណាម្នាក់ស្លាប់ឡើយទោះបីជាអ្នកនោះជានរណាក៏ដោយលោកអ្នកបងប្អូនស្លាប់គឺមនុស្សម្នាក់ម្នាក់គឺគិតមិនរួចនៅក្នុងព្រះគម្ពីរលោកាបានប្រាប់អំពីសេចក្តីស្លាប់សេចក្តីស្លាប់នេះគឺជាសេចក្តីស្លាប់របស់មនុស្សហើយមនុស្សចូលទៅដល់ឋានពីរឋានទី1គឺនគរឋានសួគ៌ឋានមួយទៀតគឺជាឋានឃុំព្រលឹងលោកាជំពូកទី16ខ23ដល់ខទី30ខ្ញុំគ្រាន់តែយកពាក្យសម្រង់មកគឺមានរឿងមួយដែលមានអ្នកមានម្នាក់ហើយនិងអ្នកក្រម្នាក់អ្នកមាននឹងនៅក្នុងព្រះគម្ពីរនោះនៅពេលដែលគាត់រស់នៅក៏គាត់គិតតែពីសុបាយហឺខាហូបចុកបបោសម្បោហោហៀគឺគ្មានគិតអំពីភាពក្រីក្រអ្នកក្រទេគឺគាត់មិនខ្វល់អំពីព្រះជាម្ចាស់មិនខ្វល់ពីនរណាទាំងអស់ក៏ប៉ុន្តែអ្នកក្រីក្រម្នាក់នោះគាត់ឈ្មោះថាឡាសាគាត់រស់នៅដោយសារតែកំតិចរបស់របរដែលអ្នកមាននឹងឲ្យទៅគាត់ខ្ញុំគិតថាអ្នកក្រនឹងគឺគាត់មានចិត្តចង់មានទំនាក់ទំនងមួយព្រះអង្គគឺគាត់គិតថាតើជីវិតនឹងហេតុអីក៏មានតែអញ្ចឹងប៉ុន្តែគាត់មានអ្វីមួយទៀតដែលអ្នកមានមិនមានគឺបើជាគាត់មានទំនាក់ទំនងជាមួយនឹងព្រះជាម្ចាស់នៅពេលដែលអ្នកទាំងពីរស្លាប់ទៅលោកអ្នកបងប្អូននៅក្នុងព្រះគម្ពីរបានប្រាប់នៅក្នុងលូកាជំពូកទី16ខ24អ្នកមាននឹងគាត់ស្រែកអង្វរទៅលោកអាប់រ៉ាហាំថាលោកឪពុកអើយសូមអនុមេត្តាខ្ញុំផងសូមលោកឪពុកឲ្យឡាសាយកម្លៀមរៀមដៃចលក់ទឹកបន្តក់មកលើអណ្ដាតខ្ញុំបន្តិចព្រោះនៅក្នុងភ្លើងនេះខ្ញុំឈឺចុកចាប់ណាស់អ្នកដែលអត់មានព្រះអត់មានទំនាក់ទំនងជាមួយនឹងព្រះជាម្ចាស់អត់បានសុំឲ្យព្រះអង្គបានធ្វើការប្រណីសន្តោសនៅអំពើបាបរបស់គេអត់ទោះនៅអំពើបាបរបស់គេគឺគាត់ធ្លាក់ទៅឋានឃុំប្រលឹងធ្លាក់ទៅឋាននរកក៏ប៉ុន្តែលោកអាប់រ៉ាហាំគាត់បាននិយាយថាកូនអើយចូលនឹកចាំថាកូនឯងនៅរស់កូនឯងបានគិតពីរឿងហ្នឹងទេឡាសាវិញគាត់លំបាកវេទនាមែនទែនប៉ុន្តែគាត់មានអ្វីមួយដែរដែលអ្នកមានអត់មានខំ26ម្យ៉ាងវិញទៀតមានលំហគាត់និយាយថាលោកអាប់រ៉ាហាំថាបើចង់ជួយក៏យើងចង់ជួយដែរក៏ប៉ុន្តែមានម្យ៉ាងទៀតមានលំហមួយយ៉ាងធំនៅខាន់យើងទាំងពីរយើងពីរអ្នករាល់គ្នាទោះបីអ្នកណាចង់ឆ្លងពីឋាននេះទៅឋាននោះពីឋាននោះមកឋាននេះគឺឆ្លងអត់បានទាល់តែសោះស្រាប់អញ្ចឹងក៏គាត់អង្វរថាលោកឪពុកអើយលោកឪពុកបើអញ្ចឹងទេសូមឲ្យអាឡាសាហ្នឹងគាត់នៅឋានដែលគ្រាន់បាននឹងទៅភូមិកំណើតខ្ញុំផងទៅប្រាប់ដែរនៅរស់នៅកូនចៅខ្ញុំហ្នឹងថាខ្ញុំមានបងប្អូន5នាក់សូមឲ្យឡាសាទៅប្រាប់ឲ្យគាត់ដឹងខ្លួនផងដើម្បីកំអាប់ដើម្បីកុំឲ្យគាត់មកកន្លែងដែលរងទុក្ខទីរណកម្មនេះដូចខ្ញុំបាននិយាយថាគ្មានអ្នកណាម្នាក់ដឹងពីបទពិសោធន៍នេះក៏ប៉ុន្តែព្រះគម្ពីរបានចែងអំពីអ្នកមានហើយនិងអ្នកក្រនេះបានស្លាប់ទៅប៉ុន្តែអ្នកក្របានទៅឋានមួយដែលឋានដែលប្រងបានប្រណីសន្តោតែអ្នកមានអត់បានទៅអ្នកមានគាត់ស្ដាយដ
ដែលរស់នៅលើផែនដីគាត់អត់បានមានទំនាក់ទំនងមួយប្រងចឹងគាត់ថាគាត់បានជ្រុលហួសហើយចឹងសូមឲ្យអ្នកដែលមានបទពិសោធន៍នៅឋានដ៏ល្អនោះទៅប្រាប់ហើយលោកអាប់រ៉ាហាំបានប្រាប់ថាអត់បានទេអត់បានទេសូមឲ្យគេធ្វើតាមក្រឹតក្រមវិន័យរបស់លោកម៉ូសេចុះហើយគាត់ថាអត់កើតទេអត់កើតទេទាល់តែមានអ្នកចេញពីអាកន្លែងដែលមនុស្សស្លាប់ទៅប្រាប់គេបានគេជឿអ្នកនោះរស់នៅលើផែនដីប្រាប់គេអត់ជឿទេលោកអ្នកបងប្អូនជួនកាលមនុស្សមានចិត្តរៀងមានអ្នកតិចដោយសារតែប្រហែលជាគេមានទ្រព្យសម្បត្តិប្រហែលជាគេមានចំណេះដឹងគេមានគំនិតច្នៃប្រឌិតអីផ្សេងផ្សេងគេគិតថាគេអត់ត្រូវការព្រះជាអម្ចាស់និយាយឲ្យចំទៅគេត្រូវការព្រះអង្គគ្រប់គ្នាបើសិនជាគេមិនមានទំនាក់ទំនងជាមួយព្រះជាម្ចាស់ទេគេនឹងធ្វើដំណើរទៅឋាននរកដែលជាឋានមួយគ្មាននរណាម្នាក់ចង់ទៅទេប៉ុន្តែបើសិននេះគេមានទំនាក់ទំនងជាមួយព្រះជាអម្ចាស់គេទទួលបាននូវការប្រណីសន្តោសពីព្រះជាម្ចាស់ព្រះអង្គនឹងបាននាំគេទៅឯនគរឋានសួគ៌ឱកាសនេះលោកអ្នកបងប្អូនទាំងអស់គ្នាគឺជាឱកាសដែលលោកអ្នកបងប្អូននឹងខ្ញុំនាំតម្រង់ផ្លូវមនុស្សចូលទៅកាន់ព្រះគុណរបស់ព្រះអង្គមនុស្សមានបាបគ្រប់គ្នាមានបាបខ្ញុំមានបាបអ្នកណាទាំងអស់មានបាបនាំមនុស្សមានបាបចូលទៅកាន់ព្រះគុណរបស់ព្រះអង្គគឺព្រះអង្គមានព្រះគុណរបស់ព្រះអង្គនៅក្នុងព្រះគម្ពីរបរិវេទជំពូកទី3ខ21ដល់23ថាឥឡូវនេះខ្ញុំចង់នឹកខ្ញុំចង់គិតដល់អ្វីអ្វីដែលនាំខ្ញុំឲ្យមានសង្ឃឹមឡើងវិញតែឥឡូវនេះខ្ញុំចង់គិតនឹកដល់អ្វីអ្វីដែលនាំឲ្យមានសង្ឃឹមមិនខ្ញុំនិយាយពីស្លាប់ស្លាប់ស្លាប់ឥឡូវមានសង្ឃឹមនៅក្នុងសេចក្តីស្លាប់ទោះបីជាស្លាប់ក៏ដោយក្តីគឺមានសង្ឃឹមនៅក្នុងសេចក្តីស្លាប់គឺខ្ញុំនឹកដល់ព្រះហឫទ័យសប្បុរសរបស់ព្រះអង្គដែលមិនចេះរលត់ព្រះហឫទ័យសប្បុរសរបស់ព្រះអង្គអត់ចេះរលត់អត់ចេះរលត់សោះឡើយបាទព្រះអង្គមានព្រះហឫទ័យអាណិតអាសូរចំពោះខ្ញុំឥតទីបញ្ចប់ព្រះហឫទ័យអាណិតអាសូររបស់ព្រះអង្គចំពោះផែនដីនេះគ្មានទីបញ្ចប់ព្រះហឫទ័យអាណិតអាសូររបស់ព្រះអង្គនឹងទៅជាអសារឥតកាលបើសិនជាមនុស្សអត់ចូលទៅទទួលយកព្រះហឫទ័យនិងព្រះគុណនិងសេចក្តីមេត្តាករុណារបស់គេទេគឺគេអត់បានទទួលទេគេត្រូវការចូលទៅទទួលចូលទៅយកឲ្យបាននៅព្រះហឫទ័យមេត្តាករុណាភាពអនត្តសោរបស់ព្រះអង្គដែលគ្មានទីបញ្ចប់នេះព្រះអង្គតែងតែសម្ដែងព្រះហឫទ័យសប្បុរសនិងព្រះហឫទ័យអនត្តសោនេះជារៀងរាល់ពេលព្រឹកសូមចាំលោកអ្នកបងប្អូនជារៀងរាល់ពេលព្រឹកព្រលឹមដែលលោកអ្នកបងប្អូនភ្ញាក់ឡើងព្រះអង្គឲ្យដូចជា restart ចាប់ផ្ដើមសាជាថ្មីចាប់ផ្ដើមថ្ងៃថ្មីចាប់ផ្ដើមជំហានថ្មីចាប់ផ្ដើមទុកចិត្តទៅលើព្រះអង្គសាជាថ្មីមើលទៅកាន់ព្រះគុណរបស់ព្រះអង្គសាជាថ្មីជារៀងរាល់ពេលព្រឹកព្រលឹមព្រះហឫទ័យស្មោះត្រង់របស់ព្រះអង្គមានទំហំធំពន់ពេកក្រៃលើសអំពីអ្វីដែលជាកំហុសឆ្គងរបស់លោកអ្នកបងប្អូនលោកអ្នកបងប្អូនហើយនៅខ្ញុំអាចរត់ចូលទៅរកព្រះអង្គគ្រប់ពេលគ្រប់វេលានៅក្នុងការស្ដារជីវិតនេះឡើងវិញសារជាថ្មីឡើងវិញរៀបចំជីវិតសារជាថ្មីឡើងវិញព្រះគុណរបស់ព្រះអង្គគឺនាំលោកអ្នកបងប្អូនហើយនិងខ្ញុំទៅរកទំនាក់ទំនងនិងសេចក្តីសុខសាន្តរបស់ព្រះជាម្ចាស់នៅក្នុងព្រះគម្ពីរទុតិយកថាជំពូកទី30ខ19ដល់20ថ្ងៃនេះខ្ញុំសូមយកមេឃនិងដីធ្វើជាសាក្សីទោះនឹងអ្នករាល់គ្នាម៉ូសេក៏បាននិយាយចឹងគឺខ្ញុំឲ្យជ្រើសរើសយកជីវិតឬសេចក្តីស្លាប់ព្រះពរឬបណ្ដាសាមើលគេឲ្យលោកអ្នកបងប្អូនជ្រើសរើសជីវិតឬក៏សេចក្តីស្លាប់យើងជ្រើសរើសមួយណាយើងនឹងជ្រើសរើសយកជីវិតយកព្រះពរឬក៏បណ្ដាសាយើងជ្រើសរើសមួយណាយើងជ្រើសរើសយកព្រះពរបាទជ្រើសរើសព្រះពរចូលជ្រើសរើសយកជីវិតចោះគាត់ប្រាប់ថាកុំជ្រើសរើសយកសេចក្តីស្លាប់ជ្រើសរើសយកជីវិតចោះដើម្បីឲ្យអ្នកនឹងពូជពង្សរបស់អ្នកបានរស់រៀនវ៉ាវចូលជ្រើសរើសយកជីវិតចោះអ្នកណាក៏ដោយដែលជ្រើសរើសយកជីវិតអ្នកនោះគាត់មានជីវិតហើយពូជចម្បងរបស់គាត់កូនចៅគាត់ចំនួនក្រោយនឹងបន្តមានជីវិតបន្តទៅទៀតបើសិននេះយើងជ្រើសយកសេចក្តីស្លាប់
ត់បានទេលោកអ្នកបងប្អូនជ្រើសរើសយកជីវិតចុះគាត់ប្រាប់ចឹងចូលស្រឡាញ់ប្រោនម្ចាស់ជាព្រះរបស់អ្នកចូលស្ដាប់តាមព្រះសូរសៀងរបស់ព្រះអង្គស្រឡាញ់ព្រះអង្គហើយស្ដាប់តាមការណែនាំការតម្រង់ផ្លូវរបស់ព្រះជាអម្ចាស់និងជំពាក់ចិត្តចង់និយាយថាយើងមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងព្រះអង្គព្រះអង្គជាជីវិតរបស់អ្នកវ៉ាវព្រះអង្គជាជីវិតរបស់អ្នកព្រះអង្គប្រទានឲ្យអ្នកមានអាយុយឺនយូរដើម្បីឲ្យអ្នករស់នៅលើដីដែលព្រះម្ចាស់បានសន្យាយ៉ាងម៉ឺងម៉ាត់ថានឹងប្រទានឲ្យលោកអាប់រ៉ាហាំលោកអ៊ីសាក់និងលោកយ៉ាកុបជាបុព្វបុរសរបស់អ្នកវ៉ាវអាប់រ៉ាហាំបានជ្រើសរើសយកជីវិតព្រះគម្ពីរបានចែងថាបន្ទាប់ពីអាប់រ៉ាហាំបានជ្រើសរើសយកជីវិតអាប់រ៉ាហាំបានជ្រើសរើសយកព្រះពរព្រះពរនឹងបានកើតមានទៅដល់អ៊ីសាក់ទៅបានកើតមានដល់យ៉ាកុបនិងកូនចៅចំនួនក្រោយក្រោយទៀតលោកអ្នកបងប្អូនទាំងអស់គ្នាហើយអ្នកខ្ញុំថ្ងៃនេះចូលជ្រើសរើសយកមួយណាជ្រើសរើសយកជីវិតឬក៏ជ្រើសរើសយកសេចក្តីស្លាប់ជ្រើសរើសយកព្រះពរឬក៏ជ្រើសរើសយកបណ្ដាសាចូលជ្រើសរើសយកជីវិតនិងព្រះពរសម្រាប់ខ្លួនរបស់លោកអ្នកបងប្អូនជ្រើសរើសយកជីវិតនិងព្រះពរសម្រាប់ក្រុមគ្រួសាររបស់លោកអ្នកបងប្អូនទាំងអស់គ្នាសូមជ្រើសរើសយកជីវិតនិងព្រះពរសម្រាប់សហគមន៍របស់លោកអ្នកបងប្អូនទាំងអស់គ្នាចូលជ្រើសរើសយកជីវិតនិងព្រះពរសម្រាប់កន្លែងការងាររបស់យើងកន្លែងដែលយើងរៀនសូត្រកន្លែងដែលយើងធ្វើការជាមួយនឹងមនុស្សដែលមានទំនាក់ទំនងជាមួយយើងចូលជ្រើសរើសយកជីវិតនិងព្រះពរសម្រាប់ភូមិស្រុករបស់យើងនិងទីក្រុងរបស់យើងចូលជ្រើសរើសយកជីវិតហើយនឹងព្រះពរសម្រាប់ប្រទេសជាតិរបស់យើងទាំងមូលលោកអ្នកបងប្អូនខ្ញុំជឿថាពីចំនួននេះតទៅមុខព្រះអង្គនឹងធ្វើការអ្វីមួយបងប្អូនប្រុសស្រីទាំងអស់គ្នាយើងមិនមែនមានវត្តមាននៅទីនេះនៅលើផែននេះគឺដើរបញ្ចុះបញ្ចូលគេឲ្យចូលសាសនាទេយើងមិនធ្វើអញ្ចឹងទេគឺយើងនាំផ្លូវមនុស្សឲ្យចូលទៅរកមានទំនាក់ទំនងជាមួយនឹងព្រះជាអម្ចាស់ទំនាក់ទំនងជាមួយព្រះអង្គដែលព្រះអង្គទ្រង់មានព្រះហឫទ័យមេត្តាករណាសម្រាប់គេទីក្រុងរបស់យើងនឹងបានទទួលនៅព្រះពរភូមិស្រុកខេត្តរបស់យើងនឹងទទួលបាននៅព្រះពរនៅពេលដែលមនុស្សចំនួននេះបានជ្រើសយកអីគេយកជីវិតហើយនឹងព្រះពរលោកអ្នកបងប្អូនជឿខ្ញុំអត់សូមអញ្ជើញក្រោកឈរឡើងពីចំនួននេះតទៅចូលជ្រើសរើសយកជីវិតហើយនឹងព្រះពរអេមែនអត់លោកអ្នកបងប្អូននឹងឃើញកិច្ចការដែលព្រះអង្គកិច្ចការដែលព្រះអង្គទ្រង់ធ្វើពេលខ្លះមនុស្សនឹងមិនដែលឮសំឡេងរបស់ព្រះជាម្ចាស់មកនិយាយកាន់គេផ្ទាល់ទេប៉ុន្តែគេបានឮសំឡេងលោកអ្នកបងប្អូនពេលខ្លះគេនឹងមិនបានឃើញព្រះអង្គដែលជាព្រះនៅនគរឋានសួគ៌នៅពីមុខគេទេក៏ប៉ុន្តែគេឃើញលោកអ្នកបងប្អូនអ្នកខ្ញុំលោកអ្នកបងប្អូនអ្នកខ្ញុំគឺជាសម្បត្តិរបស់ព្រះជាម្ចាស់ដែលគេអាចអានបានគេអានថាអ្នកនេះហ៎អ្នកនឹងពីមុនខូចតាអ្នកនឹងពីមុនកលិចកលាច់តាអ្នកនឹងពីមុនផឹកស៊ីប្រមឹកអួបនួតាប៉ុន្តែឥឡូវនេះវ៉ាវគាត់ល្អមែនទែនគាត់សុភាពរៀបសារគាត់ជាមនុស្សដែលមានគុណតម្លៃល្អគឺគេអាននៅអកប្បកិរិយាអត្តចរិតរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំលោកអ្នកបងប្អូនជាសម្បត្តិចង់ឲ្យគេអានឃើញអីគេអានឃើញហ្នឹងអ្នកហ្នឹងជឿព្រះយេស៊ូវដែរដូចខ្ញុំដែរអន់ជាងខ្ញុំផងឬមួយទៅពេលគេអានទៅអូអានទៅអ្នកនេះតាំងពីលឺថាគាត់ជឿទៅលើព្រះយេស៊ូវគ្រីស្ទគាត់ជាមនុស្សមិនធម្មតាចិត្តគាត់ជាមនុស្សដែលគួរឲ្យស្រឡាញ់គាត់ជាមនុស្សដែលគួរឲ្យគោរពគាត់ជាមនុស្សដែលដាក់គុណតម្លៃលើអ្នកណាទាំងអស់លោកអ្នកបងប្អូនណូអែលឆ្នាំនេះជាណូអែលមួយដែលពិសេសយើងចង់ធ្វើតាមការណែនាំរបស់រាជរដ្ឋាភិបាលរបស់យើងយើងមិនចង់ជួបជុំជាក្រុមធំធំទេយើងចង់ជួបជុំជាក្រុមធំក៏ប៉ុន្តែដើម្បីការពារសុវត្ថិភាពរបស់បងប្អូនរបស់យើង
យើងជួបនៅតាមក្រុមទុចទុចនៅតាមផ្ទះរៀងរៀងខ្លួនគឺមានមនុស្សប្រមាណអ្នកហើយមកជួបជុំគ្នាដោយរក្សាគម្លាតសុវត្ថិភាពដោយរក្សាសុវត្ថិភាពដែលធ្វើតាមការណែនាំកុំឲ្យអ្នកដឹកនាំរបស់យើងគាត់ត្បាល់ទ្រូងហើយក៏នាំឲ្យព្រះពរមកដល់សុខទេសរបស់យើងដែរគឺយើងនឹងធ្វើនៅអែលនៅតាមផ្ទះរៀងរៀងខ្លួនអ្នកដែលមានក្រុមកោសិកាគឺរាល់អ្នកផ្សេងទៀតដែលចង់ចូលរួមក្រុមកោសិកាអ្នកដែលអត់ទាន់មានក្រុមកោសិកាគឺយើងមានតូបនៅខាងក្រៅដើម្បីចង់ចោះឈ្មោះលោកអ្នកបងប្អូនឲ្យចូលរួមក្រុមកោសិកានៅពេលយើងចូលរួមក្រុមកោសិកានៅអែលក្រុមកោសិកានេះយើងនឹងមានភាពស្និទ្ធស្នាលជាមួយបងប្អូនយើងដីចិត្តពួកយើងនៅក្នុងក្រុមតូចតូចស្គាល់ឈ្មោះគ្នាស្គាល់កន្លែងធ្វើការអធិដ្ឋានឲ្យគ្នាទៅវិញទៅមកខ្ញុំជឿថាចំនួននេះជាចំនួននៃព្រះពរហើយលោកអ្នកបងប្អូនចូលជ្រើសរើសជីវិតនឹងព្រះពរសម្រាប់ខ្លួនយើងភូមិស្រុកខេត្តរបស់យើងទីក្រុងរបស់យើងនិងប្រទេសជាតិរបស់យើងអេមែនទេគឺពេលវេលានៅក្នុងដៃរបស់លោកអ្នកបងប្អូនលោកអ្នកបងប្អូនជាអ្នកធ្វើការជ្រើសរើសនិងសម្រេចចិត្តដោយខ្លួនឯងហើយឋានៈមគ្គទេសជីវិតរបស់យើងក៏នឹងត្រូវចាប់ផ្ដើមនៅខែ12នេះផងដែរនៅថ្ងៃទី13មែនទេថ្ងៃទី13យើងនឹងចាប់ផ្ដើមឋានៈថ្មីរបស់យើងដើម្បីរីកចម្រើនឡើងក្នុងនាមជាអ្នកដើរតាមព្រះចំម្ចាស់ខ្ញុំជឿលោកអ្នកបងប្អូនព្រះអង្គពិតជាសព្វប្រតិជាមួយលោកអ្នកបងប្អូនតោះអធិដ្ឋានជាមួយខ្ញុំសូមឲ្យយើងធ្វើជាសម្បត្តិដើម្បីនាំសារទៅកាន់គ្រប់ទីកន្លែងដែលលោកអ្នកបងប្អូនបានទៅដោយសារតែយើងស្រឡាញ់សុខទេសរបស់យើងយើងជឿថាចិត្តដែលស្រឡាញ់ដែលមកពីព្រះដែលប៉ះពាល់ចិត្តយើងឲ្យស្រឡាញ់ដល់ទីក្រុងរបស់យើងភូមិស្រុករបស់យើងប្រទេសជាតិរបស់យើងនឹងមានព្រះពរ Hallelujah ព្រះជាអម្ចាស់អើយទូបង្គំសូមអរគុណព្រះអង្គសម្រាប់ចំនួននេះព្រះអង្គឲ្យជាចំនួនដែលព្រះអង្គបានអនុញ្ញាតឲ្យទូបង្គំនិងបងប្អូនរបស់ទូបង្គំរស់នៅជាចំនួនព្រះអង្គឲ្យដែលទូបង្គំទាំងអស់គ្នាប្រកាសថាទូបង្គំទាំងអស់គ្នានឹងជ្រើសរើសជីវិតហើយនឹងជ្រើសរើសព្រះពរព្រះអង្គអើយពីចំនួននេះតទៅមុខទូបង្គំប្រកាសថាភូមិស្រុកខេត្តទីក្រុងនិងប្រទេសជាតិរបស់ទូបង្គំគឺជាកន្លែងដែលមានព្រះពរព្រះអង្គអើយសូមទទួលយកពាក្យអធិដ្ឋានរបស់ទូបង្គំទាំងអស់គ្នាហើយឆ្លើយតបពីនគរឋានសួគ៌មកតាមរយៈទូបង្គំទាំងអស់គ្នាទូបង្គំទាំងអស់គ្នានឹងធ្វើការអស្ចារ្យក្នុងព្រះនាមព្រះអង្គក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនអេមែនសូមព្រះអង្គប្រទានពរលោកអ្នកបងប្អូនទាំងអស់គ្នា Hallelujah